ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាបឹងតែកក្រៅកំពូលតារាចម្រៀងប្រចាំប្រទេសខេមរៈសិរីមុននិងអុកសុគន្ធកញ្ញា ត្រៀមចាប់បៃគ្នាពុញ្ញអារម្មណ៍អ្នកគ្រប់គ្រងបាទតែមុននឹងជួបដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកខេមរៈសិរីមុននៅតែបន្តកាន់តំណែងជាកម្ពុជាតារាចម្រៀងប្រុសប្រចាំប្រទេសជាច្រើនឆ្នាំ ដែលសង្រលបត់ចម្រៀងរបស់លោកគឺផ្ទុះការគ្រប់គ្រងខ្លាំងពីសំណាក់ទស្សនិកជនគ្រប់ទិសទីរីឯកម្ពុជាតារាចម្រៀងស្រីប្រចាំប្រទេសកម្ពុជាអ្នកនាងអុកសុគន្ធកញ្ញាយើងវិញក៏ជាតារាចម្រៀងម្នាក់ដែលមានសមត្ថភាពខ្ពស់ព្រមទាំងមានសម្លេងពីរោះខ្លាំងពូលគឺអ្នកទាំងពីរពិតជាស័ក្តិសមអត់ខ្ចោះដែលឈរលំដាប់មុខគេក្នុងប្រទេស នឹងនៅតែទទួលបានការគ្រប់គ្រងមិនធំធ่อยនោះក្រោមដំបូលតែមួយគឺផលិតកម្មរស្មីហងមាសកម្ពុជាតារាចម្រៀងប្រុសស្រីទាំងពីរតែងតែត្រូវបានអ្នកគ្រប់គ្រងទទួលរំពឹងចង់ឃើញការចាប់ដៃគូជាមួយគ្នាដោយអ្នកទាំងពីរសុទ្ធតែមានសមត្ថភាពមិនធម្មតាដូច្នេះ ការចាប់ដៃគូជាមួយគ្នាគឺពិតជាកក្រើកនិងជាអ្វីដែលអ្នកគ្រប់គ្រងចង់ឃើញបំផុតនោះមិនទាន់មានការប្រកាសឬបង្ហាញអ្វីជាផ្លូវការនៅឡើយទេថាអ្នកទាំងពីរមានគម្រោងចាប់ដៃគូជាមួយគ្នាឬយ៉ាងណាតែតាមប្រភពជិតស្និទ្ធក្នុងផលិតកម្មគឺបានឲ្យដឹងថា កម្ពុជាតារាចម្រៀងប្រចាំប្រទេសទាំងពីររបស់យើងកំពុងតែត្រៀម Subscribe Friend ជាពិសេសក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះតែម្ដងបើតាមការពិតដូចជាការលេចឮមែនពិតជាមិនធម្មតាទេដែលកម្ពុជាតារាប្រុសស្រីទាំងពីរត្រៀមជាពិសេសដើម្បីអ្នកគ្រប់គ្រងយ៉ាងនេះ ដូច្នេះមានតែរងចាំទាំងអស់គ្នាថាតើកម្ពូលអាយដលយើងនឹងមានអ្វីប្លែកបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា